សូមក្រុមជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីមិនសរសើរមិនបានខ្មែរយើងយកដបទឹកសុទ្ធនិងទុយោឆ្នៃជាចាប៉ីដងវែងព្រោះហេតុផលសំខាន់មួយខេត្តសៀមរាបលោកវ៉ាន់ផាណាអ្នកមើលការខុសត្រូវនិងជាអ្នកស្ថាបនានិងអភិវឌ្ឍវត្តរាជបូលោកមានប្រសាសន៍ថាវិចិត្រករនៅខេត្តសៀមរាបនៃអង្គការសិល្បៈខ្មែរអមតៈ បានឆ្នៃប្រឌិតដោយយកដបទឹកសុទ្ធចំនួន6000ដបនិងទុយោចំនួន16000ដើមមកឆ្នៃចេញជាចាប៉ីដងវែងមានប្រវែង6ម៉ែត្រដើម្បីយកទៅដាក់តាំងនៅមហោស្រពចាប៉ីដងវែងនៅក្នុងបរិវេណវត្តរាជបូរក្នុងខេត្តសៀមរាប ពីថ្ងៃទី30ខែវិច្ឆិកាដល់ថ្ងៃទី2ខែធ្នូឆ្នាំ2018ខាងមុខនេះ ការឆ្នៃប្រឌិតចាប៉ីដងវែងពីដបទឹកសុទ្ធនិងទុយោនេះធ្វើឡើងគឺដើម្បីលើកស្ទួយដល់សិល្បៈចាប៉ីដែលប្រឈមនឹងបាត់បង់ខណៈកាលពីថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2018កន្លងមកនេះបានដឹកតាមរទេះគោដោយមានកងធាក់បង្ហាញជាសាធារណៈក្នុងឱកាសនៃព្រះរាជពិធីបុណ្យអុំទូកនៅខេត្តសៀមរាបផងដែរ លោកវ៉ាន់ផាណាបានបញ្ជាក់ទៀតថាការឆ្នៃចាប៉ីដងវែងពីដបទឹកសុទ្ធនេះគឺក្នុងគោលបំណងបង្ហាញដល់ពលរដ្ឋខ្មែរឲ្យចេះរក្សាទុកសំរាមនិងបោះចោលសំរាមឲ្យមានរបៀបនិងត្រឹមត្រូវដើម្បីកុំឲ្យមានការសំណល់ប៉ះពាល់ដល់សុខភាពមនុស្សនិងបង្ហាញពីសំរាមក៏មានប្រយោជន៍ផងដែរ ជាពិសេសចង់ឲ្យកូនខ្មែរកាត់បន្ថយការប្រើប្រាស់ថង់ផ្លាស្ទិកផងដែរព្រោះវាបានជាអតិពលពីបរិស្ថានមិនល្អផងដែរដែលធ្វើឲ្យប៉ះពាល់ដល់ទីក្រុងទេសចរអង្គរខណៈខេត្តនេះមានភ្ញៀវទេសចររាប់លាននាក់មកទស្សនាក្នុងមួយឆ្នាំៗចាគឺពិតជាគួរឲ្យសរសើរមែនគឺថាយក ដបទឹកសុទ្ធចំនួន6000ដបនិងស៊ីយ៉ូជាច្រើនម៉ឺនដើមផ្គុំគ្នាបង្កើតជាចាប៉ីដងវែងរបស់ខ្មែរយើងមួយគឺពិតជាប្លែកមែនទែនហើយនេះជាលើកទី1ហើយដែលយើងបានឃើញការឆ្នៃចាប៉ីដងវែងពីដបទឹកសុទ្ធបែបនេះមូលហេតុដែលពួកគាត់បានឆ្នៃនៅចាប៉ីដងវែងនេះឡើងគឺដើម្បីលើកស្ទួយដល់សិល្បៈចាប៉ីដែលប្រឈមនឹងការបាត់បង់ ហើយអ្វីដែលពិសេសមួយទៀតនោះគឺក្នុងគោលបំណងបង្ហាញដល់ពលរដ្ឋខ្មែរឲ្យចេះរក្សាទុកសំរាមនិងបោះចោលសំរាមឲ្យមានរបៀបរៀបរយចាគឺដាក់នៅក្នុងធុងសំរាមចាជាពិសេសនោះទៀតសំរាមក៏មានអត្ថប្រយោជន៍ផងដែរចាតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតហើយក៏សូមអស្ចារ្យស្រ័យពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរពីព្រោះថាថ្ងៃនេះគឺមានជំងឺផ្ដាសាយដូច្នេះហើយសំឡេងអត់សូវល្អនោះទេចាសូមអរគុណសូមគោរពលា